តម្រាពិជ័យសង្គ្រាមកលល្បិច36ស្នៀតល្បិចទី1សម្លាប់មាន20ស្វាកាលពីព្រេងនាយមកគេនិយាយតតគ្នាថាស្វាជាសត្វឆ្លៀសវៃបំផុតតែខ្លាចឈាមអ្នកដែលបង្ហាត់ស្វាជាដំបងត្រូវតែចាប់មាន់យកមកអាកនៅនឹងមុខវាឲ្យវាឃើញមេរៀនឈាមដែលកំពុងស្រក់តតទើបចាប់ផ្ដើមបង្រៀនវាចំណែកអ្នករកស៊ីចាប់ស្វាក៏ប្រើវិធីនេះដើម្បីបំភ័យស្វាផងដែរមិនថាស្វារឹងរូបប៉ុណ្ណាទេឲ្យតែឮសំឡេងមាន់ស្រែកកាឈាមបាញ់វូនោះស្វាឃើញហើយពិតជាទន់ខ្លួនជាមិនខានដែលហៅថាសម្លាប់មាន់20ស្វាក៏មានន័យថាសម្លាប់មួយ20100ដែលបង្កប់អត្ថន័យគម្រាមកំហែងនេះជាយុទ្ធវិធីជាមធ្យោបាយគ្រប់គ្រងសមូហភាពនៅពេលដែលមានយុបល់ខ្វែងគ្នាការងារត្រូវរៀងស្ទះដែលឧបសគ្គដើម្បីឈានដល់ការឯកភាពគ្នាគេអនុវត្តតាមច្បាប់ជាដាច់ខាតហើយប្រើវិធីដាច់ខាតបំផុតដើម្បីដោះស្រាយដោយពីមួយឃ្លានិយាយថាបើមិនប្រើវិធីខូខើមិនដូចនឹងសម្ដែងឲ្យឃើញនូវចត្រាប្រណីរបស់ព្រះពោធិសត្វបានមកក្រាបសង្គមដែលច្របូកច្របល់ត្រូវតែប្រើច្បាប់ឲ្យតឹងរឹងបង្ក្រាបកងទ័ពដែលខ្វះវិន័យត្រូវតែប្រើអន្តរកម្មយ៉ាងម៉ឺងម៉ាត់ខុងជឺសម្រាប់សាវចិនយីងមួយកម្ពុជានេះបានធ្វើឲ្យមន្ត្រីទាំងធំទាំងតូចបាក់ស្មារតីលែងហ៊ានបង្កភ្លៀងបង្កើតព្យុះប្រជារាស្រ្តរស់នៅយ៉ាងសុខសាន្តនៅពេលដែលខុងមីងសម្រាប់ម៉ាជីនបាននិយាយថាមូលហេតុដែលស៊ុនវូអាចគ្រប់គ្រងផែនដីបានអាស្រ័យលើការអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ពេលនេះគ្រប់ទិសទីការចលាចលទីហ៊ានជន់ខលខូចកើតមានគ្រប់ច្រកល្ហកបើបោះបង់ច្បាប់ចោលរេចនឹងអាចបង្ក្រាបជន់ខលខូចបានបើមិនប្រើវិន័យតឹងតែងមិនរេចនឹងអាចគ្រប់គ្រងទីហ៊ានខលខូចបាននេះហើយគឺជាយុទ្ធវិធីបង្ក្រាបភាពចលាចលជាល្បិចសម្រាប់មាន20ស្វាដ៏អស្ចារ្យនេះឯងមនុស្សគឺអាកំបាំងណាស់សង្គមកាន់តែជឿនលឿនភាពក្រឡេកក្រឡុចកាន់តែសម្បូរបែបម្នាក់ម្នាក់មានគំនិតរៀងរៀងខ្លួនមានផ្លូវទីតីពីគ្នាបើមិនធ្វើការកំណត់នៅព្រំដែនមួយឲ្យបានច្បាស់លាស់ប្រកបជាបែងចែកមិនច្បាស់នៅអ្វីដែលល្អត្រឹមត្រូវនិងអ្វីដែលមិនត្រឹមត្រូវបាននោះទេមនុស្សនឹងកាន់តែអាក្រក់ឡើងដើម្បីរក្សាសង្គមឲ្យមានរបៀបរៀបរយផ្ដល់សេចក្តីសុខសាន្តដល់ប្រជារាស្ត្រចំពោះមនុស្សដែលបង្កចលាចលរបៀបនេះត្រូវតែប្រាទនកម្មឲ្យធ្ងន់ធ្ងរជាទីបំផុតខ្ចីក្បាលមនុស្សមួយចំនួនផ្ដាល់ជាមេរៀននេះហើយมันឃើញក្តារមឈូសมันស្រក់ទឹកភ្នែកអត្តន័យសម្រាប់មន20ស្វាគឺនៅត្រង់នេះក្រោយសម្រាប់សានហ្វូនគរចៅត្រូវបានកសាងឡើងវិញជាងថៃកងត្រូវការប្រមូលអ្នកដែលមានចំណេះដឹងដើម្បីចូលរួមជួយកសាងនគរនៅនគរឈីមានមនុស្សម្នាក់ឈ្មោះវ៉ាងអ៊ីការចេះដឹងខ្ពង់ខ្ពស់ទទួលបានដល់ការគោរពសរសើរពីប្រជារាស្ត្រដែលរស់នៅទីនោះថៃកងល្បីឈ្មោះមានបំណងអញ្ជើញគេឲ្យចេញមកជួយធ្វើកិច្ចការថៃកងបានទៅសុំជួយ3ដងត្រូវបដិសេធគ្រប់លើកស្រាប់តែថៃកងចាប់យកទៅសម្លាប់ចោលតែម្ដងចៅកងចង់ជួយក៏មិនទាន់ដែរបានទៅសួរថៃកងថាវ៉ាងអ៊ីជាមនុស្សម្នាក់មានចំណេះដឹងសុខចិត្តធ្វើស្រែចិញ្ចឹមជីវិតរស់នៅស្ងប់ស្ងៀមមិនទាមទារចង់មានចង់បានមិនសួរនាំពីរឿងរ៉ាវមនុស្សលោកហើយអ្វីបានជាលោកសម្រាប់គេចោលជាងថៃកងតបថាក្នុងសមុទ្រទាំង4គឺជាទឹកដីរបស់ព្រះអង្គ
អ្នកដែលដឹកនាំនៅលើទឹកដីទាំងនេះគឺសុទ្ធតែជាមន្ត្រីរបស់ព្រះអង្គនៅពេលដែលនគរទើបទទួលបានសន្តិភាពគ្រប់គ្នាត្រូវតែមានភារកិច្ចចូលរួមជួយកសាងនគរនិងមានជំហរពីរតែប៉ុណ្ណោះបើមិនគ្រប់គ្រងទេគឺប្រឆាំងមិនអនុញ្ញាតឲ្យមានគំនិតស្ទាក់ស្ទើរអនុប្រវត្តិនិយមឡើយការមិនព្រមសហការរបស់វាងបើគ្រប់គ្នាធ្វើត្រាប់តាមគេតើមានប្រជារាស្ត្រណាដែលអាចប្រើការបាននោះហេតុនេះហើយបានជាយើងសម្រេចចិត្តសម្លាប់គេចោលគឺជាមេរៀនសម្រាប់អ្នកដតីមិនខុសទេក្រោយពីសម្លាប់វាងរួចហើយនោះមន្ត្រីដែលមានបំណងចូលនិវត្តន៍បានបបងចោលគំនិតចិត្តចង់លាក់ខ្លួនពួនអាត្មាសំងំសោយសោកតទៅទៀតហានសិងនិរជការហានមានកំណត់នៅក្នុងត្រកូលអ្នកក្រខ្សត់ក្រោយពីស្ដេចលីវប៉ាងពេលយុជតែងតាំងជាមេតបត្រូវទទួលការឌៀមដាមផ្លែផ្កាបរិហារពីមន្ត្រីជើងចាស់មិនជົບឈរក្រោយចូលកាន់តំណែងបានប្រើវិន័យយ៉ាងម៉ឺងម៉ាត់កាន់តែច្បាប់តឹងរ៉ឹងបំផុតថ្ងៃមួយត្រូវជួបជុំគ្នាដើម្បីវឹកហាត់កំណត់យាម5ត្រូវតែជុំគ្នាក្រោយហៅឈ្មោះចប់សពគ្រប់បាត់តែមានបញ្ជាការភីកាយម្នាក់គត់ហានសិងក៏មិនសួរដេញដោលហើយចាប់ដើមវឹកហាត់ថ្ងៃត្រង់បានកន្លងផុតទៅទើបឃើញភីកាយមកដល់បំរុងនឹងដើរចូលទៅក្នុងបន្ទាយតែត្រូវអ្នកយាមឃាត់លោកមេតបបានវឹកហាត់កន្លះថ្ងៃទៅហើយគ្មានបញ្ជាមិនអនុញ្ញាតឲ្យចូលទេពីការក្តៅឆេវហើយបានតបទាំងខឹងថាលោកមេតបស្អីពិតជាអំពើដកពីអាចហ៊ានធ្វើប្រទេសផ្ដាស់ផងល្អណាស់ឯងចូលទៅប្រាប់គេទៅមួយសន្ទុះក្រោយមកសេនាកាន់ផ្លាកបញ្ជាដល់ចេញមកហើយស្រែកសូមអញ្ជើញចូលពីកាយដើរចូលដែលរឹកពីក្រអឺតក្រទមជួបហានសិងគ្រាន់តែលើកដៃជាសញ្ញាហាក់នៅមានកំហឹងនៅឡើយហានសិងសួរកងតបមានប័ណ្ណបញ្ជាក្នុងនាមលោកជាមេតបមួយរូបហេតុមិនដាច់បានជាមិនគោរពហើយងាកមកសួរសេនាយាមឥឡូវនេះពេលណាហើយសេនាយាមនោះឆ្លើយថាហួសពេលថ្ងៃត្រង់ហើយពេលនេះគឺយាមមួយរសៀលទៅហើយប័ណ្ណបញ្ជាបានកំណត់យ៉ាងច្បាស់ថាយាម5ភ្លឺត្រូវតែមកជួបជុំគ្នាឥឡូវនេះលោកយឺតពេល7-8យាមគឺជាទង្វើមាក់ងាយប័ណ្ណបញ្ជាកងតបតាមច្បាប់ត្រូវតែសម្លាប់ចោលហានសិងនិយាយយ៉ាងម៉ឹងម៉ាត់ដាក់ភីកាយតែគេមិនចាប់អារម្មណ៍នោះទេនៅតែបន្តប្រកែកយ៉ាងជជែកមិនព្រឺសម្បល់ខ្វល់នឹងហានសិងសូម្បីតែបន្តិចឡើយហានសិងក្តៅឆេវស្រែកបញ្ជាឲ្យសេនាចាប់ភីកាយចងយ៉ាងជាប់បង្គាប់ឲ្យលុតជង្គង់រួចសូត្រពីទូកំហុសនិងសួរទៅផ្នែកនីតិកម្មក្នុងនាមជាមេតបបើមិនគោរពប័ណ្ណបញ្ជាកងទ័ពដែលចេតនាតើត្រូវមានទោសអ្វីទាហានផ្នែកនីតិកម្មស្រែកខ្លាំងខ្លាំងដឹងពេលវេលាច្បាស់លាស់ហើយមានចេតនាមកយឺតមានន័យថាមើងងាយបោចបញ្ជាកងទ័ពតាមច្បាប់ត្រូវកាត់ទោសប្រហារជីវិតនៅនឹងកន្លែងពេលនេះភីកាយដឹងខ្លួនថាបានធ្វើឲ្យកើតរឿងធំហើយភ័យប្រលឹងចុងសក់ប្រញាប់សម្លឹងមើលមកលីហួយចង់ឲ្យគេជួយនិយាយអង្គសុំការយោគយល់តែលីហួយក៏មិនហ៊ានចេញវាចាហើយក៏មិនហ៊ានដើរចេញពីបន្ទាយបានត្រឹមតែជ្រួលច្របល់ខ្វល់ក្នុងចិត្តតែប៉ុណ្ណោះនៅខាងក្រៅបន្ទាយមានគេដឹងរឿងនេះបានបំបោលសេះយ៉ាងលឿនទូលទៅស្ដេចហានឈ្មោះលីវប៉ាងស្ដេចហានលីវប៉ាងភ្ញាក់ក្រញ៉ាងប្រញាប់រៀបបញ្ជាលីស៊ីននាំរាជសារទៅសុំការលើកលែងទោស
ជាមួយនឹងកូនចៅលីសិនបោះពួយសេះលឿនស្លេដូចហោះដល់មកច្រកមន្ទីរក្រឡេកទៅឃើញពីកាយកំពុងតែលុតជង្គង់រងចាំទទួលទោសក៏ស្រែកពីចម្ងាយថាមានព្រះរាជសារសូមផ្អាកការកាត់ទោសសិនសេនាទាំងពីរបោលយ៉ាងលឿនសម្រុកចូលទៅក្នុងមន្ទីរតែត្រូវតែហ៊ានយាមទ្វារឃាត់ជាប់ទើបដឹកសម្ដៅទៅជួបមហាសិង្ហគេនិយាយថានៅក្នុងមន្ទីរមិនអនុញ្ញាតឲ្យបំផាយសេះលោកម្ចាស់លីដឹងពីវិន័យនេះច្បាស់ណាស់ហើយអ្វីបានជាហ៊ានប្រព្រឹត្តល្មើសនិងបញ្ជាដោយចេតនាលីសិនតបគឺទទួលរាជបញ្ជារបស់ព្រះអង្គឲ្យមកកាន់ទីនេះពិតមែនទទួលរាជបញ្ជាឲ្យមកតែយោងតាមផ្លូវច្បាប់នៅតែមានការប៉ះពាល់និយាយចប់ក៏សួរទៅផ្នែកនីតិកម្មតើលោកម្ចាស់ទីលោកម្ចាស់លីត្រូវទទួលទោសអ្វីអ្នកដែលហ៊ានបំបោសសេះនៅក្នុងបន្ទាយត្រូវទទួលទោសពីបទមើងងាយបទបញ្ជាកងទ័ពគឺត្រូវតែកាត់ទោសប្រហារជីវិតចោលនៅនឹងកន្លែងដើម្បីជំរឿនដល់កងទ័ពទាំងអស់ Hansing និយាយថាដោយសារមានរាជសារនៅជាប់នឹងខ្លួនអាចឲ្យរួចខ្លួនបានតែត្រូវសម្លាប់អ្នកបោសេះដើម្បីបញ្ជាក់ពីប្រសិទ្ធភាពនៃបញ្ជារបស់កងទ័ពមួយសន្ទុះក្រោយពីកាយនឹងអ្នកបរទេសសេះត្រូវកាត់ក្បាលនៅនឹងកន្លែងតែម្ដងចាប់តាំងពីពេលនោះមកលែងមានអ្នកណាហ៊ានប្រព្រឹត្តល្មើសវិន័យតទៅទៀតហើយអាស្រ័យហេតុនេះហើយបានជាកងទ័ពរបស់ហានសិងអាចសម្លាប់សៀងយីនៅទន្លេខ្មៅបានជួយបើកផ្លូវឲ្យលីវប៉ាងគ្រប់គ្រងទឹកដីហានពីពេលនោះតរៀងមកនៅសម័យចានគូយ៉ាងជាក៏ធ្លាប់ប្រើវិធីនេះសម្រាប់ជួនជាកសាងនគរឈីឡើងវិញដែរសម័យសាមកុកលីម៉ងបានសម្រាប់មិត្តរួមអាវុធដោយចិត្តស្និទ្ធម្នាក់ធ្វើឲ្យវិន័យកងទ័ពមានប្រសិទ្ធភាពឃើញថាគោបំណងនៃកលល្បិចនេះនៅត្រង់កំឡានិងមានចរិត꼽សង្កត់ឲ្យនៅស្ងប់ស្ងៀមប្រវត្តិពេតសម័យឈុនឈីវសុនវូមានកំពីក្បួនតបមួយក្បាលដែលមាន13ចម្ពោះក្រោយពីស្ដេចអ៊ូតបចប់សរសើរថាពិតជាអស្ចារ្យក៏រៀបបញ្ជាឲ្យអ៊ូជេស៊ីទៅអញ្ជើញគេមកជួយធ្វើកិច្ចការជួបមុខភ្លាមស្ដេចអ៊ូបានប្រាប់អំពីភាពទន់ខ្សោយរបស់កងទ័ពហើយសួរថាតើធ្វើយ៉ាងណាទើបអាចពង្រីកសមត្ថភាពកងទ័ពឲ្យខ្លាំងបានក្រោយពីធ្វើការវិភាគយ៉ាងល្អិតល្អន់ជុំវិញសភាពការកងទ័ពចំពោះមុខចប់សពគ្រប់ហើយសុនវូទូលថាគម្ពីរតប13ចម្ពោះរបស់ទូបង្គំមិនត្រឹមតែអាចប្រើការក្នុងជួរកងទ័ពបានប៉ុណ្ណោះទេតែក៏អាចបង្ហាត់ស្ត្រីភេទឲ្យប្រើការបានយ៉ាងពូកែទៀតផងស្ដេចអ៊ូព្រះសំណើចហើយមានព្រះបន្ទូលយើងពិតជាមិនដែលឮថាមានក្បួនសឹកណាដែលអាចបង្ហាត់ស្ត្រីឲ្យចូលសមរភូមិសម្រាប់ស្ត្រីបានសោះស្ដេចអ៊ូមានបន្ទូលរបៀបមើលស្រាលសុនវូក៏បានតបបើព្រះអង្គមិនជឿអាចសារល្បងក្នុងពេលឥឡូវនេះតែម្ដងបើមិនបានជោគជ័យទេនោះសុខចិត្តថ្វាយជីវិតក្រាបទូលពិតមែនឬស្ដេចអ៊ូមានបន្ទូលបន្តល្អយើងចាំមើលសមត្ថភាពរបស់ឯងហើយក៏ជ្រើសរើសនារីចំនួន300នាក់នៅក្នុងរាជវាំងប្រគល់ឲ្យទៅសុនវូដើម្បីធ្វើការវឹកហាត់សុនវូបានសំណុំពរស្នើសុំស្នំពីអ្នករបស់ព្រះអង្គមកចូលរួមទទួលនីតិជាមេកងស្ដេចអ៊ូបានយល់ព្រមតាមសំណុំពរបានប្រគល់ស្នំទាំងពីរអ៊ីវជៀននិងចរជៀនឲ្យតែគេហើយមានបន្ទូលថាស្នំទាំងពីរអ្នកនេះយើងស្រឡាញ់ជាងគេតើអាចធ្វើជាមេកងបានឬទេសុនវូតបប្រកាសជាបានតែកិច្ចការនៅក្នុងកងទ័ពមានវិន័យតឹងតែងណាស់មានសរសើរហើយក៏មានពិន័យផងដែរ
អនុវត្តបែបនេះទៅបាត់បញ្ជាកងទ័ពមានប្រសិទ្ធភាពជាមួយគ្នានោះក៏បានតែងតាំងអ្នកទាំងពីរជាមេកងហើយតែងតាំងស្ត្រីម្នាក់ផ្សេងទៀតកាន់ផ្នែកនីតិកម្មពីរអ្នកទៀតទទួលបន្ទុកផ្នែកបាត់បញ្ជានិងជ្រើសរើសអ្នកដែលមានមេធំប៉ុន្មានអ្នកផ្សេងទៀតទទួលវាស្គរបញ្ជាទ័ពសុនវូបែងចែកនារីទាំងនោះជាពីរកងកងខាងឆ្វេងនិងកងខាងស្ដាំអ៊ីវជីទទួលកងខាងស្ដាំនិងចោជីទទួលកងខាងឆ្វេងគ្រប់គ្នាបានបំពាក់ដោយអាវុធនៅក្នុងឯកសណ្ឋានកងទ័ពបន្ទាប់មកក៏ប្រកាសពីនៃទី1ហាមមិនឲ្យច្របូកច្របល់ជួក្នុងពេលវឹកហាត់ទី2ហាមជជែកគ្នាទី3ហាមធ្វើសកម្មភាពដោយចិត្តឯងព្រឹកឡើងទាំងអស់គ្នាបានមកជួបជុំនៅទីលានវឹកហាត់ស្ដេចអ៊ូស្ដេចអ៊ូគង់ទតពីខាងលើរាជដំណាក់នារី300នាក់ក្នុងឯកសណ្ឋានកងទ័ពដៃស្ដាំកាន់ដាវដៃឆ្វេងកាន់ខែចែកគ្នាឈរជាពីរជួរស្ដេចអ៊ូទតឃើញស្នំជាទីស្រឡាញ់ទាំងពីរមានរឹកពាអង្អាចខាញ់រ៉ែងពិតជាគួរឲ្យពេញប្រតីណាស់សុនវូក៏ចាប់ផ្ដើមដាក់បញ្ជាឲ្យរៀបចំក្បួនបានប្រគល់តុងពណ៌លឿង2ឲ្យទៅមេកងទាំងពីរម្នាក់មួយបញ្ជាឲ្យដឹកមុខដើរមុននារីទាំងអស់ត្រូវដើរតាមពីក្រោយមេកង5នាក់ជាផ្នែក10នាក់ជាក្រុមត្រូវដើរជាបន្តបន្តជាប់គ្នាត្រូវស្ដាប់សំឡេងស្គរថយក្រោយឬទៅមុខជំហាននឹងត្រូវច្របូកច្របល់សូចាប់ក៏ប្រាប់ឲ្យលោកជង្គង់រងចាំទទួលបញ្ជាមួយសន្ទុះសុនវូបញ្ជាមកម្ដងទៀតពេលស្គរវាលើកទី1ទាំងពីរកងត្រូវងើបឈរឲ្យព្រមគ្នាឬស្គរលើកទី2កងឆ្វេងត្រូវស្ដាំបែរកងស្ដាំត្រូវឆ្វេងបែរស្គរលើកទី3ត្រូវចាប់ដើមប្រយុទ្ធពេលឮសូររគាំងត្រូវដកថយជាបន្ទាន់គ្រាន់តែចេញបញ្ជាចប់នារីទាំងអស់គប់មាត់សាច់ស្ញែងស្ញែងអ្នកវាស្គររាយការស្គរទី1បានវារួចទៅហើយតែអ្នកខ្លះឈរអ្នកខ្លះអង្គុយរញ៉េរញ៉ៃគ្មានរបៀបឮដូច្នោះសុនវូងើបពីជើងមកប្រកាសដោយម៉ឹងម៉ាត់បើមិនគោរពវិន័យមិនស្ដាប់បទបញ្ជាគឺជាកំហុសរបស់មេដឹកនាំឥឡូវសូត្របទបញ្ជាឡើងវិញម្ដងទៀតអ្នកវាស្គរក៏ចាប់ផ្ដើមវាស្គរឡើងវិញតែនារីទាំងអស់នៅតែសាច់លេងខ្សឹបខ្សៀវធ្វើហីមិនខ្ចីធ្វើដឹងខ្លះផ្អៀងស្មាតែឆ្វេងខ្លះត្រេកទៅស្ដាំដូចកំពុងតែគយគន់កាយអញ្ចឹងដែរសុនវូរលាស់ដៃអាផឹកងើបដើរទៅទូងស្គរខ្លួនឯងម្ដងហើយឲ្យសូត្របាត់បញ្ជាឡើងវិញម្ដងទៀតតែចាប់ពីថ្នាក់ក្រោមមេកងគ្មាននរណាម្នាក់ដែលថាមិនសើចក្អាកក្អាយសប្បាយខ្ញៀវខ្ញាក់ដូចចាប់ចូលសំបុកនោះទេសុនវូបើកភ្នែកសម្លក់ថ្មែស្រែកគំហកផ្នែកនីតិកម្មនៅទីណាមិនគោរពវិន័យមិនស្ដាប់បទបញ្ជាជាទោសកំហុសរបស់មេដឹកនាំពេលនេះបានប្រកាសយ៉ាងម៉ឺងម៉ាត់ចំនួន3ដងតែទីហ៊ានមិនស្ដាប់តាមវិន័យត្រូវទទួលទោសបែបណាសម្លាប់នៅនឹងកន្លែងកងទ័ពមិនអាចសម្លាប់ទាំងអស់បានទេទោសកំហុសត្រូវធ្លាក់ទៅលើអ្នកដឹកនាំសេនាចាប់មេកងសម្លាប់ចោលភ្លាមសេនាឃើញសុនវូកំពុងតែមានកំហឹងមិនហ៊ានជំទាស់ទេក៏ចាប់ស្នំទាំងពីរចងយ៉ាងជាប់ស្ដេចអ៊ូតតឃើញបែបនេះភ្ញាក់ក្រញ៉ាងបញ្ជាឲ្យមនុស្សទៅជួយយ៉ាងបន្ទាន់ដោយរៀបបញ្ជាថាយើងដឹងពីសមត្ថភាពបញ្ជាទ័ពរបស់លោកហើយតែអ្នកទាំងពីរគឺជាស្នំស្រឡាញ់របស់យើងបើគ្មានអ្នកទាំងពីរយើងពិតជាសើចមិនឆ្ងាញ់ផ្ទុំមនុស្សទេសូមលោកយោគយល់ចំពោះយើងលើកលែងទោសឲ្យគេម្ដងទៅសុនវូបដិសេធក្នុងជួរកងទ័ពគ្មានពាក្យភូតកុហកទូព្រះបង្គំត្រូវព្រះអង្គប្រជាតែងតាំងជាមេទ័ពនេះទ័ពនៅផ្ទាល់ជាក់ស្ដែងពេលខ្លះ
មិនអាចទទួលធ្វើតាមព្រះរាជបញ្ជាបាននោះទេបើមិនគោរពវិន័យកងទ័ពហើយចេះតែលើកលែងទោសបែបនេះទូព្រះបង្គំពិតជាមិនអាចគ្រប់គ្រងកងទ័ពបានឡើយសម្រាប់មួយសន្ទុះក្បាលរបស់ស្នំទាំងពីរត្រូវភ្ជួរឡើងយ៉ាងខ្ពស់ពេលនោះថ្ងៃក្តៅចែះតែនារីណាដែលថាមិនក្តៅមិនរំដំស្គៀមពួកនាងនាងភ័យឡើងស្លេកមុខងំគ្នាលុតចង្គង់ក្រឹបទាំងមុខខ្មោចដើម្បីរងចាំទទួលបទបញ្ជាមួយកំបិតដាច់ក្បាលដល់ទៅពីរលើកនេះធ្វើឲ្យនារីទាំងអស់ស្លុតស្មារតីត្រូវបំភ័យឲ្យបាក់ស្បានចាប់ពីពេលនោះមកការវឹកហាត់ក៏មានការរីក